សួស្តីកូនកូនទាំងអស់គ្នាជាទីស្រឡាញ់ថ្ងៃនេះជួបលោកគ្រូសាជាថ្មីទៀតហើយនៅក្នុងការអានស្រៈនិស្ស័យទាំង23តួនៅក្នុងភាសាខ្មែរយើងចូលកូនកូនអានជាមួយលោកគ្រូទាំងអស់គ្នាស្រៈអាគឺតាស្រៈអិគឺប្រហិតស្រៈអីគឺត្រីស្រៈអឹគឺផឹកស្រៈអឺគឺបំពង់បឺតស្រៈអុគឺកុកស្រៈអូគឺម៉ូតូស្រៈអ៊ូគឺភួយស្រៈអើគឺដើរស្រៈអឿគឺក្បឿងស្រៈអៀគឺសៀវភៅស្រៈអេគឺចេកស្រៈអែគឺបន្លែស្រៈអៃគឺដៃស្រៈអោគឺខោស្រៈអៅគឺកៅអីស្រៈអ៊ុំគឺអុំទូកស្រៈអំគឺដំរីស្រៈអាំគឺកាំជណ្ដើរស្រៈអាសគឺស្រះស្រៈអូសគឺចុះស្រៈអេសគឺសេះស្រៈអស់គឺកោះស្រៈអាគឺតាស្រៈអិគឺប្រហិតស្រៈអីគឺត្រីស្រៈអឹគឺផឹកស្រៈអឺគឺបំពង់បឺតស្រៈអុគឺកុកស្រៈអូគឺម៉ូតូស្រៈអ៊ូគឺភួយស្រៈអើគឺដើរស្រៈអឿគឺក្បឿងស្រៈអៀគឺសៀវភៅស្រៈអេគឺចេកស្រៈអែគឺបន្លែស្រៈអៃគឺដៃស្រៈអោគឺខោស្រៈអៅគឺកៅអីស្រៈអ៊ុំគឺអុំទូកស្រៈអំគឺដំរីស្រៈអាំគឺកាំជណ្ដើរស្រៈអាសគឺស្រះស្រៈអូសគឺចុះស្រៈអេសគឺសេះស្រៈអស់គឺកោះស្រៈអាគឺតាស្រៈអិគឺប្រហិតស្រៈអីគឺត្រីស្រៈអឹគឺផឹកស្រៈអឺគឺបំពង់បឺតស្រៈអុគឺកុកស្រៈអូគឺម៉ូតូស្រៈអ៊ូគឺភួយស្រៈអើគឺដើរស្រៈអឿគឺក្បឿងស្រៈអៀគឺសៀវភៅស្រៈអេគឺចេកស្រៈអែគឺបន្លែស្រៈអៃគឺដៃស្រៈអោគឺខោស្រៈអៅគឺកៅអីស្រៈអ៊ុំគឺអុំទូកស្រៈអំគឺដំរីស្រៈអាំគឺកាំជណ្ដើរស្រៈអាសគឺស្រះស្រៈអូសគឺចុះស្រៈអេសគឺសេះស្រៈអស់គឺកោះ។